Do you get deja vu? Déjà vu. Got deja vu. Déjà vu Déjà vu ឃ្លានេះគឺជាឃ្លាមកពីភាសាបារាំងដែលមានន័យត្រង់ថាបានឃើញឬត្រូវបានឃើញហើយន័យធៀបរបស់វាគឺការមានអារម្មណ៍ថាយើងដូចជាធ្លាប់ឆ្លងកាត់ស្ថានភាពឬអ្វីដែលកំពុងកើតឡើងរួចម្ដងហើយឬការមានអារម្មណ៍ចម្លែកថាយើងដូចកំពុងឆ្លងកាត់ជីវិតឬអ្វីដដែលម្ដងទៀតឧទាហរណ៍ I think I'm having déjà vu. I've seen that guy walking past me several times already. I think I'm having déjà vu. I've seen that guy walking past me several times already. មានន័យថាខ្ញុំគិតថាខ្ញុំកំពុងមានអារម្មណ៍ថាអ្វីដែលកំពុងកើតឡើងនេះបានកើតឡើងរួចម្ដងហើយខ្ញុំបានឃើញបរិសុទ្ធនោះដែលកាត់ខ្ញុំជាច្រើនដងហើយ I'm having deja vu. You never get deja vu. Everybody does. It's not déjà vu. Like deja vu. I'm having déjà vu. Déjà vu. Do you ever have deja vu? You ever get déjà vu? Déjà vu. Deja vu.